ចង់បើកលក់មាសតើមានដើមទុនប្រមាណទៅសំណួររបស់ក្មួយក្មួយជាច្រើនអ្នកមានស្រីមានប្រុសអញ្ចឹងខ្ញុំចង់ឲ្យក្មួយនិយាយអំពីប្រធានបទឲ្យច្បាស់សិនតើក្មួយគ្រាន់តែចង់ធ្វើជាអ្នកលក់មាសហ្នឹងប្រភេទណាកម្រិតណាទូមាសតូបលក់មាសហាងមាសអញ្ចឹងគ្រាន់តែប្រធានបទ3ហ្នឹងឈ្មោះរបស់អាជីវកម្មទាំង3ហ្នឹងវាមានកម្រិតមួយតាំងពីតូចរហូតដល់ធំវាជាក់ស្ដែងក្មួយត្រូវតាចាប់ផ្ដើមពីតូចដូចគ្នាអញ្ចឹងបើឲ្យមីងចេញថាមាន50000ដុល្លារ5សែនដុល្លារ5លានដុល្លារមីងអត់កំណត់បានទេអាស្រ័យលើឆន្ទៈគោលដៅនិងធនធានរបស់ក្មួយជាក់ស្ដែងកាលពីអតីតកាលរបស់មីងចាប់ផ្ដើមដំបូងឡើងដើមទុន5តលឹងឯង5តលឹងត្រូវធ្វើម៉េចហើយមកដល់ឥឡូវនេះបើសិនជាមីងមានកូនចង់ឲ្យកូនលក់មាសប្រហែលជាមីងអាចត្រៀម200,000ដុល្លារតែមិនមែនជាហាងទេមីងប្រកាសជាអត់ហ៊ានដាក់ឈ្មោះថាហាងទេបើសិនជាមានឈ្មោះថាហាងប្រហែលជាអាចវាមានដល់ទៅ2លានដុល្លារអញ្ចឹងទៅឧទាហរណ៍ណាបានចូលគេចូលឯងទៅគេឯងខ្ញុំនិយាយអំពីលក់មាសអត់និយាយអំពីលក់ពេជ្រទេលក់ពេជ្រលក់ពាក់ខ្ញុំអត់និយាយទេអញ្ចឹងតែមានមាសមានផ្លាទីននៅក្នុងហ្នឹងនេះអាយអញ្ចឹងទៅអញ្ចឹងមីងចង់លើកទឹកចិត្តឲ្យក្មួយថាដំបូងក្មួយទៅរៀនធ្វើមាសសិនដើម្បីក្មួយយកមកចេះជំនាញមួយហ្នឹងដើម្បីមកប្រើជាងនិយាយចំប្រើសេវារបស់ជាងទៅយើងអាចដឹងថាជាងហ្នឹងគាត់ធ្វើហ្នឹងត្រូវឬខុសទី2ទៀតពេលដែលក្មួយរៀនធ្វើមាសក្មួយចេះមើលមាសហើយទី3ទៀតដើមទុនមកក្មួយក្មួយចាប់ដើមពីតិចតិចទៅមកមុខមកគ្រឿងមុខមកគ្រឿងទៅពីព្រោះឯក្មួយត្រូវមានគ្រឿងដាក់ក្នុងទូក្មួយត្រូវមានលុយសម្រាប់ទិញចូលទិញរបស់គេទិញរបស់យើងហើយក្មួយត្រូវមានការដូរលុយចរន្តដូរប្រាក់នៅក្នុងហ្នឹងក្មួយត្រូវការមានទទួលគ្រឿងកំងក្មួយត្រូវទិញវត្ថុធាតុដើមត្បូងអីចឹងទៅយកទៅឲ្យគេអញ្ចឹងវាជាបំណែកមួយមួយរបស់ដើមទុនអញ្ចឹងមីងចង់លើកទឹកចិត្តឲ្យក្មួយថាបើសិនជាក្មួយចង់ចាប់ដើមក្មួយត្រូវមានទុនតាំងពីតូចហើយចាប់ដើមពីតូចទៅអាចក្មួយមិនជួបព្យុះជួបភ្លៀងទៅហើយក្មួយមិនបាច់ភ័យពីព្រោះមានពេលខ្លះយើងគិតរឿងដែលល្អបំផុតត្រូវតែមានក៏ប៉ុន្តែយើងត្រូវត្រៀមដើម្បីឲ្យខ្លួនយើងជួបជាមួយនឹងបញ្ហាដែលអាក្រក់បំផុតចូលមកជីវិតរបស់យើងដូចគ្នាពីព្រោះអាជីវកម្មគឺជាសង្គ្រាមដែលអត់ផ្សែងហើយមិនខ្វះទេអ្នកដែលឆ្លៀតឱកាសចំពោះយើងដែលយើងថ្មីថ្មោងពីព្រោះអ្នកដែលចាំដែលឆក់ឱកាសឆ្លៀតឱកាសនៅពេលដែលយើងថ្មីថ្មោងនឹងឯងអ្នកលក់ដូចគ្នាអ្នកទិញជាងអ្នកគុតកងមានល្អមានអាក្រក់OK អញ្ចឹងក្មួយយល់ហើយ។